ស្ថានភាពសង្គ្រាមខ្មែរថៃពេលនេះគឺកាន់តែក្តៅកគុកលើដើមអ្នកនរគ្នានៅព្រឹកមិញនេះម៉ោង10កន្លះព្រឹកទី9ធ្នូ2025ពួកសៀមគឺវាបានប្រើយន្តហោះចម្បាំង F16 ហ្នឹងទម្លាក់គ្រាប់បែកចំកណ្ដាលទីក្រុងសំរោងមកអ្នកនរគ្នានៅខេត្តឧត្តរមានជ័យដែលធ្វើឲ្យហេដ្ឋារចនាសម្ព័ន្ធជាមួយនឹងតំបន់ជុំវិញហ្នឹងគឺខូចខាតខ្លាំងមែនទែនគឺវាពិតជាគួរឲ្យជឿថារឿងទាំងអស់ហ្នឹងគឺវាអាចកើតឡើងមានបានណាសាហាវខ្លាំងមែនទែនហើយចំពោះហេតុផលលេសយើងចាំមើលទាំងអស់គ្នាវានឹងប្រើលេសហេតុផលមិនព្រោះអានេះគឺទម្លាក់គ្រាប់បែកនៅកណ្ដាលក្រុងដែលមានជនស៊ីវិលអីរស់នៅតំបន់ជុំវិញហ្នឹងហ្មងហើយយប់មិញនេះរឿងរន្ធត់តក់ស្លុតមួយទៀតហ្នឹងម៉ោង2ដណ្ដប់អាត្រៀបពួកសៀមគឺវាបានប្រើប្រាស់ដ្រូនយកមកបាញ់រះលើឡានក្រុងពីរនេះអ្នកនរគ្នាមើលឡើងសោះតែម្ដងហើយធ្វើឲ្យតកង់ឡានពីរនាក់គឺស្លាប់បាត់បង់ជីវិតទាំងពីរយ៉ាងអណ័យអធមមែនតើរូបថតរូបភាពនៅលើ Facebook នៅអីហ្នឹងអើយបាក់និយាយខ្លាំងគឺអាណិតពួកគាត់ខ្លាំងមែនតើហើយចង់និយាយថាពេលហ្នឹងគឺគាត់ឈប់នៅកណ្ដាលផ្លូវគាត់ជាជនស៊ីវិលធម្មតាគឺគាត់ឈប់ញ៉ាំបាយញ៉ាំមានមីជាតិញ៉ាំពងទាញ៉ាំអីហ្នឹងហើយពួកហ្នឹងគឺវាបានប្រើប្រាស់ដ្រូនបាញ់ឡើងសោះតែម្ដងអញ្ចឹងគិតដល់ត្រឹមថ្ងៃ9ធ្នូពេលថ្ងៃយើងនេះជនស៊ីវិលកម្ពុជាយើងដែលស្លាប់គឺមានចំនួន7នាក់ឯអ្នកនរគ្នាហើយរបួសចូល20នាក់ពេលបច្ចុប្បន្ននេះហ្នឹងគឺកំពុងប្រយុទ្ធគ្នាខ្លាំងមែនតើអត់ទាន់មានអន់ថយស្បាយទេហើយពេលនេះសម្ដេចពុកគឺគាត់បានចេញបញ្ជាចេញប្រកាសវិញហើយគឺខ្មែរយើងពេលនេះគឺលែងអត់ធ្មត់ទៀតហើយគឺនឹងបាញ់ប្រយុទ្ធតដៃវិញដើម្បីការពារបូរណភាពទឹកដីកម្ពុជារបស់យើងសូមឲ្យបងប្អូនខ្មែរយើងទាំងអស់គ្នារួមកម្លាំងសាមគ្គីគ្នាជឿជាក់លើរាជរដ្ឋាភិបាលកុំបង្កើតមាតិកាបំពុលឬក៏ share អ្វីដែលផ្ដេសផ្ដាស់យើងមើលពិនិត្យមើលស្រួលបួទាំងអស់គ្នាចឹងទៅទៀតអត់មានអីនិយាយនៅតែនិយាយដដែលដដែលមានតែបនស្រន់ទៅដល់វីរៈកងទ័ពខ្មែរយើងនៅជួរមុខទទួលបានសុខសុវត្ថិភាពក៏ដូចជាបងប្អូនដែលគាត់រស់នៅព្រំដែនឲ្យចលះផុតចេញទទួលបានសុវត្ថិភាពដូចគ្នាចឹងមានតែប៉ុណ្្នឹងឯងបើសិនជាមានអីថ្មីទៀតចាំខ្ញុំ update អ្នកនរគ្នាសូមភ្លេច follow Facebook TikTok របស់ខ្ញុំនេះផង។